សម្ដេចពិជ័យសេនាតេបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពាជិទ្ធកម្ពុជាបានអនុញ្ញាតឲ្យលោកចំទៀវមនិកាចេនឯកគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃសាធារណរដ្ឋឥណ្ឌាប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសំឡេងការគូសសម្ដីនៅថ្ងៃទី10ខែសីហាឆ្នាំ2020អាគិមិត្តភាពទីស្តីការគណៈរដ្ឋមន្ត្រីលោកចំទៀវមនិកាចេនឯកគ្គរដ្ឋទូតឥណ្ឌាបានអរគុណចំពោះសំឡេចពិជ័យសេនាតេបាញ់ ដែលបានលើកឡើងអំពីកិច្ចសហប្រតិបត្តិការកងតពនៅក្នុងប្រទេសទាំងពីរកម្ពុជានិងឥណ្ឌាក៏ដូចជាកិច្ចសហប្រតិបត្តិការកងរក្សាសន្តិភាពទាំងពីរលោកជំទាវបានបញ្ជាក់ថាឥណ្ឌាបានតាំងចិត្តយ៉ាងខ្ពស់ក្នុងការសហការជាមួយនឹងកម្ពុជាក្នុងកិច្ចការពារជាតិក៏ដូចជាកិច្ចសហប្រតិបត្តិការកងរក្សាសន្តិភាពនៅក្នុងដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីឥណ្ឌានិងរដ្ឋមន្ត្រីការពារជាតិឥណ្ឌាមកកម្ពុជាកាលពីឆ្នាំ2018ក្នុងអំឡុងពេលនោះមានកម្រងជាច្រើនដែល បានក្រុងតក្កធ្វើជាមួយគ្នាហើយនៅក្នុងគម្រោងខ្លះក៏កំពុងដំណើរការនឹងចេញផ្លែផ្កាជាក់ស្ដែងក្នុងថ្ងៃនេះគឺមានពិធីចុះហត្ថលេខានៅទឹកប្រាក់ចំនួន1.5លានដុល្លារដែលជាជំនួយឥណ្ឌាដែលជាជំនួយអន្តរជាតិពីប្រទេសឥណ្ឌាលោកជំទាវបានបន្តថាគណៈពេលនេះគឺកំពុងតែពិនិត្យអំពីការស្នើសុំសំណើ សម្រាប់ហាត់គ្រឿងផ្ទុះដែលមុននេះអឌីបានផ្ដល់ឲ្យចំនួន15ក្បាលរួចមកហើយហើយឥឡូវកម្ពុជាតែពិភាក្សានឹងចិច្ចចេកគ្នាដើម្បីផ្ដាល់ជូនទៅដល់កម្ពុជាបន្ថែមទៀតអឌីមានការបញ្ញាចិត្តក្នុងការបន្តធ្វើការជាមួយនឹងកម្ពុជាលើផ្នែកបណ្ដមណ្ដាលធនធានមនុស្សលើផ្នែកកងរស្ាសន្តិភាពនឹងគណៈវិធិជាច្រើនទៀតក្នុងការពង្រឹងមន្ត្រីរាជការនិងកងកម្លាំងប្រដាប់ពពុតលោកជំទាវបានលើកឡើងថាបច្ចុប្បន្ននេះនៅលើពិភពលោកកម្ពុជា ទោះនៅបញ្ហាវិបត្តិជំងឺកូវីដ -19 ដែលធ្វើឲ្យបញ្ហារៀងស្ទះជាចរានពិសេសដំណើរះស្នាក់ិច្ចថ្នាក់ដឹកនាំការពិជាតិនៅប្រទេសទាំងពីរទូទៅបីជាមានបញ្ហាជាចរានក៏បន្ទែកិច្ចសក្តប្រតិបត្តិការរបស់យើងมันបានដាវថយក្រោយនោះទេຕົວយ៉ាងយើងមានការប្រជុំនិងមានការវឹកហាត់តាមប្រព័ន្ធអ៊ីនធឺណិតផងដែរថ្មីៗនេះខាងឥណ្ឌាក៏មានការរៀបចំកិច្ចប្រជុំកូវីដ CMV ខេងកម្ពុជាក៏មានការចូលរួមផងដែរដែលឆ្លៀតនៅពេលនេះលោកចំទៀវក៏សូមថ្លែងអំណរគុណចំពោះសម្តេចតេជោបានអនុញ្ញាតឲ្យមានការចូលរួមពីភាគីកម្ពុជានៅក្នុងនោះគឺបានរៀនសូត្រពីគ្នាទៅវិញទៅមកជាច្រើនអំពីការប្រយុទ្ធប្រឆាំងនឹងជំងឺ Covid ឥណ្ឌាជឿជាក់ថាឥណ្ឌានិងអាស៊ានមានទំនាក់ទំនងដល់ល្អនឹងគ្នា ជាពិសេសជាមួយនឹងកម្ពុជាផងដែរហើយនៅក្រោមការដឹកនាំការទូតរបស់លោកជំទាវនឹងខិតខំបន្ថែមទៀតក្នុងការពង្រឹងនិងពង្រីកនៃកិច្ចសហប្រតិបត្តិការដល់លោករាជឥណ្ឌានិងកម្ពុជាសម្ដេចវិជ័យស িনা តេបាញ់បានថ្លែងអําน°គុណយ៉ាងជ្រៃជ្រើយចំពោះរដ្ឋាភិបាលក្រសួងការបរទេសនិងស្ថានទូតឥណ្ឌាដែលតែងតែមានកិច្ចសហប្រតិបត្តិការយ៉ាងល្អជាមួយនឹងកម្ពុជាក្នុងការជួយឧបត្ថម្ភគាំទ្រតដល់ការកសាងអភិវឌ្ឍជាតិកម្ពុជាជាពិសេសការផ្ដោតជំនួយ សំណាក់អគ្គមេនសម្ភារៈនឹងជួយបណ្ដមបណ្ដាលថនធានមនុស្សដល់กองយុទ្ធពលខេមរៈភូមិន្ទនិងដល់กองរដ្ឋសារសន្តិភាពកម្ពុជាសម្តេចពិជ័យបានបញ្ជាក់ថាអនឌីជាប្រទេសមួយដែលតែងតែមានកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និតជាមួយនឹងកម្ពុជាជាពិសេសនៅក្នុងកិច្ចប្រតិបត្តិការប impin ពេលសកម្មភាពរដ្ឋសារសន្តិភាពនៅក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិនៅម៉ាលីអនឌីក៏បានជួយទៅដល់กองទ័ពមុខខៀវកម្ពុជាដែលបោះជំរំនៅក្នុងចិត្តនោះផងដែរសម្តេចពិជ័យស្នាធិបាញ់បានបញ្ជាក់ថា កម្ពុជានៅតែបន្តកិច្ចសហប្រតិបត្តិការនឹងការរត់ចំណងមិត្តភាពនឹងសាមគ្គីភាពយ៉ាងជិតស្និទ្ធជាបន្តទៅទៀតជាមួយនឹងប្រទេសឥណ្ឌានៅក្នុងឱកាសនោះដែរលោកចំទៀវម៉ានីកាចេនឯកអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃសាធរណរដ្ឋឥណ្ឌាប្រចាំព្រះរាជាណាចក្រកម្ពុជានាយឧត្តមស្នេយនិងផាតរដ្ឋលេខាធិការប្រចាំការក្រសួងការពាណិជ្ជកម្មក៏បានចុះហត្ថលេខាលើកិច្ចប្រំពៃ រាជវង្សរាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលឥណ្ឌាដើម្បីធ្វើលັດតកម្មសំប្រាក់ដោះមីនស្ថិតក្រោមអធិបតេយ្យភាពដ៏ខ្ពង់ខ្ពស់សម្ដេចពិជ័យស្នាទេបញ្ញឧបនិជរមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសរួមនឹងឯកឧត្តមអស់លោកនាយធិហេនចាន់ខ្ពស់ក្នុងក្រសួងការបរទេសកម្ពុជានិងមន្ត្រីស្ថានទូតឥណ្ឌាប្រចាំកម្ពុជាជាច្រើនទៀត